ចលនាមិនស្ដាប់បង្គាប់ពួកយោធានោះតែម្ដងដែលពួកយោធាថាជាចលនាដ៏ខុសច្បាប់
មេភូមិភូមិត្រូវបានបញ្ជាឲ្យធ្វើសេចក្តីរាយការណ៍ជាទៀងទាត់ដើម្បីឲ្យដឹងថាជនជាតិភូមិប៉ុន្មានអ្នកដែលកំពុងរងចាំឆ្លងចូលប្រទេសឥណ្ឌាបន្តទៀតដែលកត់ទាំងទាហានស៊ីវិលនិងប៉ូលីសផងដែរព្រមដែរដែលឆ្លងកាត់ពីភូមិទៅកាន់ប្រទេសឥណ្ឌាគឺស្ថិតនៅក្នុងចម្ងាយ400គីឡូម៉ែត្រឯណោះហើយត្រូវធ្វើដំណើរតាមដងទន្លេទៀវទៀតផងប្រធានភូមិនៅក្នុងតំបន់រ៉ាំលៀណាបានប្រាប់ទីភ្នាក់ងារសារព័ត៌មានមួយទៀតឈ្មោះថា ASP ថាអ្នកភូមិរបស់លោក85អ្នកក៏កំពុងរងចាំឆ្លងភូមិហ្វាកផងដែរលោកថាអាជ្ញាធរកំពុងពិនិត្យមើលថាតើពួកគេមានការអនុញ្ញាតឲ្យឆ្លងកាត់ព្រំដែនឬទេពេលដែលធ្វើការភៀសខ្លួនមេភូមិបាននឹងថាពួកគេទាំងនោះគឺមួយគ្រួសារគឺឃើញថាមានអង្គចំនួន5បាវនិងពោតច្រើនថង ASP បានរាយការណ៍ថាប្រធានក្រុមប្រឹក្សានៅស្រុកសឺឈីបនៃប្រទេសឥណ្ឌាលោកឡាងកៃហ្សូឡាមិនទាន់អាចបញ្ជាក់ពីចំនួនដល់ពិតប្រាកដដែលប្រជាជនភូមិបានឆ្លងចូលប្រទេសឥណ្ឌានៅឡើយនោះទេតែលោកថាក្នុងស្ថានភាពបែបនេះយើងបានត្រៀមរួចរាល់សម្រាប់រឿងជាច្រើនដែលទំនងនិយាយអំពីកាតព្វកិច្ចមនុស្សធម៌លោកអាហ្សាំរីហ្វាល់ដែលជាកងកម្លាំងប្រដាប់ពតជាប្រតិបត្តិការនៅតំបន់ភាគឦសានប្រទេសឥណ្ឌាបានឲ្យដឹងថាក្នុងចំណោមមនុស្ស136នាក់ដំបូងគឺមាន8នាក់ដែលឆ្លងកាត់ព្រំដែនឥណ្ឌាតែយើងទទួលបានដីកាពីខាងភូមាឲ្យបញ្ជូនពួកគេត្រឡប់ទៅវិញលោកចាំបានថាមនុស្ស8នាក់នោះគឺឆ្លងចូលឥណ្ឌាដោយមានឈុតប៉ូលីសនិងឈុតទាហានហើយមានកំភ្លើងវែងខ្លីទៀតផងក្រុមសិទ្ធិមនុស្សបានអំពាវនាវដល់ក្រុងញូដេលីសូមគំធ្វើមាតុភូមិនិវត្តជនជាតិភូមាទាំងនោះហើយសូមប្រោះជំនួយមនុស្សធម៌ដល់ពួកគេតាមការចាំបាច់ទោះយ៉ាងក្រុមយុទ្ធនាការជាតិប្រឆាំងនឹងការធ្វើទរណកម្មដែលមានមូលដ្ឋាននៅក្រុងញូដេលីបានប្រាប់ ASP ថាអ្នកដែលបានចូលប្រទេសឥណ្ឌាមានសិទ្ធិរស់រានមានជីវិតដោយរដ្ឋធម្មនុញ្ញរបស់ឥណ្ឌាក៏ដូចជារដ្ឋធម្មនុញ្ញប្រទេសដទៃនិងសកលលោកទាំងមូលនេះយ៉ាងណាសម្រាប់តំណែងតំណងថ្នាក់ជាតិឥណ្ឌាដែលព្យាយាមបង្កើតតំណែងតំណងជិតស្និទ្ធជាមួយនឹងភូមាដើម្បីប្រឆាំងនឹងឥទ្ធិពលចិនគឺត្រូវបានគេដឹងថាមិនទាន់បានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរដ្ឋប្រហារយោធាភូមានោះទេតែគ្រាន់តែមានការព្រួយបារម្ភនិងទាមទារមានការដោះលែងលោកស្រីអង្គសុជីនៅថ្នាក់ដឹកនាំនៃរដ្ឋាភិបាលតាមព្រឹត្តិន័យប៉ុណ្ណោះអគ្គអង្គការឃ្លាំមើលសិទ្ធិមនុស្សអង្គការអន្តរជាតិ Human Rights Watch ក៏អំពាវនាវដែរថារដ្ឋាភិបាលឥណ្ឌាគួរតែបញ្ឈប់ផែនការណាមួយនៅក្នុងការនិរទេសជនជាតិភាគតិចរ៉ូហីញ៉ាក៏ដូចជាជនជាតិដទៃនិងអ្នកទាំងឡាយដែលឆ្លងពីភូមាមកកាន់ប្រទេសរបស់ខ្លួនពីព្រោះនៅប្រទេសរបស់ពួកគេកំពុងតែមានភាពអាសន្នជាជន់ពួកគេការអំពាវនាវដូចនោះគឺដោយសារតែនៅថ្ងៃទី6មីនាឆ្នាំ2021គឺអាជ្ញាធរនៅជាមួយនឹងកាស្មៀបានឃុំខ្លួនជនជាតិរ៉ូហីញ៉ា770នាក់បញ្ជូនពួកគេទៅកាន់មណ្ឌលកាន់កាប់ដែលជាផ្នែកមួយនៃដំណើរការផ្ទៀងផ្ទាត់ហើយគ្រោងនឹងនិរទេសពួកគេមកភូមាវិញដូចនេះហើយអង្គការទាំងនោះបារម្ភថាឥណ្ឌាសម្រេចតាមសំណើអាជ្ញាធរភូមាអាចនឹងប្រគល់មន្ត្រីប៉ូលីស8នាក់ដែលក្រុមគ្រួសាររបស់ពួកគេបានស្វែងរកការជ្រកកោននៅក្នុងប្រទេសឥណ្ឌាបន្ទាប់ពីរដ្ឋប្រហារយោធាឡើងកាន់អំណាចចំពេលនោះដែរគឺឃើញមានសេចក្តីថ្លែងការណ៍ផ្លូវការចុងក្រោយធ្លាក់មកទៀតគឺពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដើម្បីពិនិត្យឲ្យមានការដោះលែងអ្នកជាប់ឃុំទាំងឡាយជាបន្ទាន់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអានតូនីញ៉ូ-ហ្គូទ្រេសបានមានប្រសាសន៍ថាលោកសង្ឃឹមថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងរុញឲ្យយោធាដឹងថាវិជាការចាំបាច់ដាច់ខាតដែលអ្នកទោសទាំងអស់ត្រូវបានដោះលែងហើយលទ្ធផលនៃការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំកន្លងទៅត្រូវតែទទួលបានការគោរពលោក-ហ្គូទ្រេសក៏បានឲ្យដឹងដែរថាភូមាមិនមែនជាប្រទេសប្រជាធិបតេយ្យពេញលេញតាំងពីមុនប្រហាមកម្លេះពលប្រទេសនេះនៅក្រោមការកាន់អំណាចសំខាន់ៗមួយចំនួនរបស់ពួកយោធារួចទៅហើយដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info